ចាសសូមជម្រាបសួរដល់បងប្អូនជាអតិថិជនរបស់ Little Fashion ទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតែចុចចតាមដានជាមួយនឹងវីដេអូ live ពីខាង Page Little Fashion ចាមក3កាលនេះគឺនេះខ្ញុំមានការ live បង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់ទាំងអស់គឺចំនួន10ម៉ូដចាហើយម៉ូដដែលនេះខ្លួននេះខ្ញុំកំពុងតែស្លៀកបង្ហាញហ្នឹងគឺជាម៉ូដថ្មីគ្រាន់តែថានៅពេលដែលនេះខ្ញុំ live បង្ហាញផឹកមិញហ្នឹងនេះខ្ញុំគ្រាន់តែលើកបង្ហាញគឺអាចបានយកមកស្លៀកនៅលើខ្លួនទេអញ្ចឹងសម្រាប់ម៉ូដហ្នឹងគឺយើងអាចពាក់រៀងកថាស្មាបានហើយអាចពាក់ដូចជារៀបកសូត្រដូចនេះខ្ញុំពាក់បង្ហាញបានមួយទៀតចាជាប្រភេទសេកណាត់កម្មញីដែលមានប្រវែងនៅក្រោមក្បាលចង្គង់ខ្ញុំចាហើយផ្នែកម៉ូតអីគឺពាក់ឡើងនៅលើខ្លួនគឺចាញ់រៀងស្អាតចាមានចាប់ពីទំហំ S ឡើងទៅប្រវែងនៅក្រោមក្បាលចង្គង់ចាជាប្រភេទសេកកម្មញីបែបតន់ហើយបែបម៉ូតផ្កាផ្កាជាម៉ូតដែលកំពុងតែពេញនិយមនៅក្នុងឆ្នាំ2018នេះចាសម្រាប់ម៉ូតហ្នឹងគឺមានរូបរាងបែបនេះនៅពេលដែលអត់ត្រង់ពាក់ឡើងនៅលើខ្លួនចាហើយទំហំនៅនេះខ្ញុំយកមកបង្ហាញនេះគឺទំហំធំគឺទំហំ L នេះចាជាងបងប្អូនដែលគាត់ឆ្លាញ់ជាមួយនឹងម៉ូតដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញនេះអាចធ្វើការថតលេខកូដកំងបែរនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដម៉ូតនេះជូនចាតម្លៃ16ដុល្លារបញ្ចុះតម្លៃទៅលើ VIP card ហើយមានសត12ដុល្លារ8កាចាលេខទូរស័ព្ទសម្រាប់តាក់តងចាបងអាចទំនាក់ទំនងជាមួយនឹងប្រព័ន្ធ hotline ខាងក្រោមនេះបានគឺយើងមានទាំងអស់ចំនួន4ខ្សែចាប៉ុន្តែខាងក្រោមនេះគឺព្រិនដាច់ចាអាចតាក់តងជាមួយនឹងលេខខាងក្រោមនឹងបាននៅពេលដែលបងខលចោចង់កំងអីចឹងនៅពេលដែលខលចោឲ្យគ្រាន់តែប្រាប់លេខកូនចាជាមួយនឹងទំហំដែលបងចង់បានទៅខាងក្រុមការងារគាត់នឹងធ្វើការដាក់កំងជូនចាម៉ូតនេះបើសិនជាស្លៀកឡើងនៅលើខ្លួនបងបងនេះគាត់ពាក់ size S អីគឺស្លៀកចេញមកស្រួលខ្លួនឯហឹបចេញរៀងមកស្អាតល្មមហើយក៏មិនមែនជាប្រភេទហឹបតឹងធ្វើឲ្យយើងពិបាកនៅក្នុងខ្លួនដែរចាព្រោះសេកណាត់កម្មញ៉ៃហ្នឹងវារៀងសេកណាត់វាតន់របៀបស្ដាងល្មមវាអត់ក្រាស់ឲ្យហាពេចាអញ្ចឹងគឺយើងពាក់មានភាពស្រួលដែរហើយនឹងស្រួលខ្លួនចាមានចំនួនតែមួយពណ៌ទេចាឥឡូវសូមធ្វើការបង្ហាញបន្តទៀតគឺជាមួយនឹងប្រភេទឈុតឈុតដែលនេះខ្ញុំកំពុងតែបង្ហាញនេះគឺជាឈុតសំពត់កបយជាមួយនឹងម៉ូតអាកបយផងដែរចាអាកបយនេះបងអាចពាក់កាក់ពីក្នុងចាជាមួយកាក់បែបណាក៏ស៊ីដែរចាជាមួយមកឈុតហ្នឹងពេលណាបងអត់ចង់ពាក់ជាលក្ខណៈឈុតក៏បានដែរយើងចង់យកអាយទៅប្រើមួយអីផ្សេងក៏បានចង់យកសពតមកស្លៀកជាមួយនឹងម៉ូតអីផ្សេងក៏បានដែរចាពាក់បបាយគ្នាគឺបានច្រើនស្ទាយចាឈុតនេះគឺមានតម្លៃ12ដុល្លារបញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់9ដុល្លារ6កាក់ចាសួស្តីចាឲ្យសម្រាប់កាតសមាជិកចាតាក់តងជាមួយនឹងកាត VIP ចានេះខ្ញុំចង់ជម្រាបជូនសម្រាប់បងបងខ្លះគឺគាត់បានដឹងហើយបងបងខ្លះក៏គាត់អត់បានដឹងដែរចាកាត VIP ហ្នឹងនៅថ្ងៃធម្មតាគឺនឹងទទួលបានការបញ្ចុះតម្លៃ 20% ដល់ថ្ងៃខួបកំណើតរបស់បងចាមុន birthday 2ថ្ងៃក្រោយ birthday 2ថ្ងៃបងនឹងទទួលបានការបញ្ចុះតម្លៃ 30% ថ្ងៃ promotion ក៏បងទទួលបានការបញ្ចុះតម្លៃ 30% ផងដែរចាហើយសម្រាប់បងបងដែលក៏អត់តមានកាតហ្នឹងចាអាចចំណាយទឹកប្រាក់ដោយខលមកកំងឬក៏អញ្ជើញមកទីនៅក្នុងហាងផ្ទាល់ចំណាយអស់ចាប់ពី50ដុល្លារនឹងទទួលបានការសមាជិកមួយសម្រាប់ប្រើក្នុងហាងលេខថោរយៈពេល1ឆ្នាំពេញហើយភ្លាមៗនោះបងនឹងទទួលបានការបញ្ចុះតម្លៃភ្លាមៗ 20% ចាចាសសួស្តីបងចាឥឡូវសូមធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូត
អៀមខាវដែលយើងរីស្តុកមកម្ដងទៀតគឺមានទំហំ S ឡើងទៅចាហើយអៀមខាវនេះគឺយើងលក់ដាច់មែនតើនៅពេលដែលចូលជើងមុនណាឥឡូវហ្នឹងគឺយើងរីស្តុកមកហ្នឹងចូលឲ្យសម្រាប់បងប្អូនដែលគាត់ទិញពីជើងមុនអត់តាន់ណាអាចធ្វើការកម្ងសាឡើងវិញបានមានខ្សែហូតប្រកបនៅខាងក្រោយចាហើយជាប្រភេទសេកណាត់ស្រួលលោះបែបហាប់ចាសម្រាប់អៀមខាវនេះគឺមានតម្លៃ10ដុល្លារបើចូលតម្លៃឲ្យនៅ18ដុល្លារគាត់ខ្សែកអត់មានហំបងអាជាស្រ័យចាចាឥឡូវនេះសូមធ្វើការបង្ហាញជាមួយនឹងមកបន្តទៀតគឺជាមួយនឹងប្រភេទរ៉ូបចារ៉ូបដែលនេះខ្ញុំកំពុងតែលើកបង្ហាញនេះជាប្រភេទរបៀបសាច់របៀបកបោចទុនណាចាហើយពាក់ឡើងនៅលើខ្លួនហ្នឹងគឺយើងចងកន្លែងនេះចាចងចំហៀងវាមានខ្សែ4សម្រាប់ឲ្យយើងចងហាត់ហៀងចំហៀងចង្កេះទាំងសងខាងហ្នឹងមកហើយស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងនៅលើក្បាលជង្គង់នេះខ្ញុំចាជាប្រភេទម៉ូដដែលមានខ្សែហូតប្រកបនៅខាងក្រោយចាអៀមខាវមិញមានខ្សែបងមានចាប់ពីខ្សែ S ឡើងទៅរហូតដល់ខ្សែ SML ចឹងបងមានខ្សែធំធំខាងនេះតម្លៃ13ដុល្លារ5កាក់បញ្ចុះឲ្យនៅសល់10ដុល្លារ8កាក់ខាងនេះបែនដាក់កាត់ខាងនេះចាសុំមើលខមមិនតិចសិនអៀមខោមានតែមួយពណ៌ទេមានរូបទៅធំថានន់ឆ្លៃក៏បងមួយមកអូន253638ចាំតិចសិនណានេះខ្ញុំឲ្យគាត់ដាក់ខាងនោះវិញក្រោយទូរស័ព្ទអនឡាញតទៀតមានប៉ុន្មានពណ៌ឯងចាំតិចសិនហើយនិយាយសម្រាប់បងដែលគាត់ចង់មើលជាមួយនឹងរោពោះធំចានៅពេលដែលនេះខ្ញុំបញ្ចប់ជាមួយនឹងវីដេអូឡាញនេះហើយខាងក្រុមការងារគាត់នឹងធ្វើការសែនជាលីងទៅកាន់បងវិញសម្រាប់ម៉ូតណាដែលធំធំបងបងដែលគាត់មានទំនួលអាចពាក់បានប៉ុន្តែបើសម្រាប់រោពោះធំចំតែម្ដងខាងយើងខ្ញុំអត់យកមកទេចាហើយសម្រាប់ខ្សែកនេះគឺទិញនៅថៃអត់មាននេះបងហើយនៅអូនយកម៉ែគ្រាន់តែលេខកូតមួយហ្នឹងមានប៉ុន្មានពណ៌មានតែមួយពណ៌ឯងត្រូវអត់ចាអៀមខោនេះគឺមានតែមួយពណ៌ហើយមានចាប់ពី S រហូតដល់ size គេអូនមាន L ទៀតអីមាន L ហ្នឹងតែ S ហ្នឹងអញ្ចឹងហ៎ចាសម្រាប់អៀមខោនេះគឺយើងមានទំហំ S ជាមួយនឹងទំហំ M ចាហើយអត់មានពណ៌ទេចាគឺមានចំនួនតែមួយពណ៌ហ្នឹងទេចាឥឡូវសូមធ្វើការបង្ហាញបន្តទៀតគឺជាមួយនឹងប្រភេទអាវចាអាវដែលនេះខ្ញុំបង្ហាញនេះគឺជាប្រភេទអាវយឺតដៃទូចាដែលមានម៉ូតដូចដែលនេះខ្ញុំដាក់បង្ហាញនេះចិត្តកាមេរ៉ាអញ្ចឹងហើយផ្នែកខាងក្រោយគឺបែបនេះចាសេកណាត់វាគឺសេកណាត់ហៀងយឺតហើយហៀងស្ដើងល្មមចាដែលយើងអាចពាក់អាវដៃទូចហ្នឹងជាមួយនឹងសពតកបានជាមួយខោកបានដែរអត់ហើយគឺយើងពាក់បានគ្រប់ម៉ូតនេះមានចំនួនតែមួយពណ៌ទេហើយទំហំគឺមានតែមួយទំហំទេគឺ free size ចាតម្លៃ8ដុល្លារអតម្លៃ5ដុល្លារបញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់4ដុល្លារ
ណាចោះនេះអាមានលេខ754302រອບនៅលើខ្លួននេះខ្ញុំគឺតម្លៃ16ដុល្លារមានចំនួនតែ1000ទេអញ្ចឹងហើយទំហំគឺយើងមាន SM រហូតដល់ L ចាចាជាមួយនឹង mode A បន្ទាប់មកទៀតគឺជាមួយនឹងប្រភេទ mode A សក្តានុពលតែ A នឹងយើងប្រើជាមួយនឹងកាក់ពីក្នុងណាព្រោះ mode ខាងក្រោយវាគឺអត់មានប្រើអីទាំងអស់ចានេះសម្រាប់បងប្អូនដែលគាត់ឆ្លាញ់ម៉ូតហ្នឹងអាចប្រើជាកាក់ខាងក្នុងបានហើយបងប្អូនដែលគាត់ចូលចិត្តរបៀបវាលខាងក្រោយហ្នឹងយើងអាចប្រើជាប្រភេទអាវក្នុងខ្សែថ្លាប្រទេសខាងក្រោយនេះក៏បានដែរចាម៉ូតហ្នឹងគឺមានតែប៉ុណ្្នឹងឯងចាមានចាប់ពីទំហំ S ឡើងទៅសម្រាប់ម៉ូតនេះគឺមានតម្លៃ9ដុល្លារបញ្ចុះឲ្យនៅ17ដុល្លារពីរកាក់អឹមខែអំបញ្ញមិញគឺតម្លៃ10ដុល្លារចាមានចាប់ពីទំហំ S និងទំហំ M ចាខ្សែកហ្នឹងទិញនៅថៃចាចាសូមធ្វើការបង្ហាញបន្តទៀតគឺជាមួយនឹងប្រភេទរអជាអាចាថ្ងៃនឹង live call រហូតចាជាមួយនឹងប្រភេទ A ដែលនេះខ្ញុំបង្ហាញហ្នឹងគឺអាចស្លៀកជាមួយពាក់ជាមួយនឹងប្រភេទខោដូចយើងស្លៀកខោគូតវែងឬក៏ប្រភេទសពតអីហ្នឹងអាចប្រើជាមួយនឹង A នេះបានហើយ A នឹងមាន2ពណ៌អាចារ្យមានពណ៌ខ្មៅជាមួយនឹងពណ៌ហិងពណ៌សនេះចាគឺមាន2ពណ៌ហ្នឹងទំហំគឺយើងមានទៅតាមទំហំទៀតណាសម្រាប់ A នេះគឺជា A ម៉ូតថ្មីចាមានសក្តានុពលបែបនេះចឹងបងប្អូនឯងក៏ឆ្លាញ់ជាមួយនឹង mode A ហ្នឹងអាចធ្វើការថតលេខកូដកំងបានតម្លៃ6ដុល្លារ75សេនបញ្ចុះឲ្យនៅ15ដុល្លារ4កាក់ចា៎ហើយសម្រាប់បងប្អូនដែលជាអតិថិជនអនឡាញចាទាំងក្នុងប្រទេសនិងក្រៅប្រទេសចាបងប្អូនទិញទំនិញនៅក្នុងហាង Little Vasana 1គឺអាចផេតាមរយៈ Visa Card និង Mastercard បានដោយសារតែយើងមានសហការជាមួយនឹងធនាគារ ABA ជាងគឺបងអាចផេតាមរយៈ Visa Card និង Mastercard បានសម្រាប់សេវាកម្មដឹកជញ្ជូនដល់ក្រៅប្រទេសទាំងអស់គឺយើងមានចំនួន5ចាគឺមានប្រទេសបារាំងកូរ៉េអាមេរិកអូស្ត្រាលីនិងប្រទេសសិង្ហបុរីចាហើយការដឹកជញ្ជូនទៅកាន់ប្រទេសសិង្ហបុរីគឺក្នុងរយៈពេលតែ3ថ្ងៃទៅ4ថ្ងៃបងអ្នកទទួលបានជាមួយនឹងទំនិញដែលកំពុងចេញពីហាង Little Fashion ចាឥឡូវនេះចូលដល់មកបន្តមកទៀតគឺជាប្រភេទ Sport Cowboy Sport Cowboy នឹងមានចំនួនតែ1ពណ៌ហើយចាបងអាចឆ្លៀកតន្ត្រីជាមួយនឹងប្រភេទ Mode A សក្តានុពលផ្កាកាឡាក្រូសក្តានុពលលៀតនិយាយទៅគ្រប់ប្រភេទសក្តានុពលហើយបន្ថែមពោតនឹងពណ៌ឬក៏ប្រភេទកាឡាទៅគឺយើងប្រើបានទាំងអស់ហ៎ព្រោះ Sport Cowboy នឹងគឺពណ៌ស្លេកហើយវាអត់មាន color ញ៉ៃញ៉ៃគឺពណ៌វាគឺពណ៌របៀប Cowboy ស្លេកអញ្ចឹងពណ៌ផតហើយជាមួយនឹងប្រភេទ A ខាងលើឯចាស្លៀកឡើងនៅលើខ្លួនគឺប្រវែងនៅក្រោមក្បាលចង្កងមានហោប៉ៅច្រែងទាំងសងខាងចាឲ្យនឹងហោប៉ៅក្រោយពីរឆែកខាងក្រោយបែបនេះចាសំពត់នេះគឺមានតម្លៃ8ដុល្លារបញ្ចុះឲ្យនៅ16ដុល្លារ4កាក់សូមសួរកែបង្ហាញជាមួយនឹងម៉ូតបន្តទៀតគឺជាមួយនឹងប្រភេទរ៉ូបចា
រមនេះគឺខ្លីចាប្រវែងដូចនេះខ្ញុំលើកបង្ហាញអញ្ចឹងតែរៀងលងលងតិចតិចដែលបងអាចស្លៀកខោខ្លីពីក្នុងមកហើយក៏វាគឺមានលិនជាយជាមួយនឹងប្រភេទសាច់ក្រណាត់ពណ៌សចាហើយប៉ែនជាមួយនឹងសាច់ក្រណាត់ពណ៌ប្រភេទដូចតួនៃរ៉ូបអញ្ចឹងជើងខាងក្រោមគឺរៀងភីភីចាសាច់ក្រណាត់នឹងគឺរៀងយឺតតិចតិចទៀតចាសម្រាប់ម៉ូតនេះគឺមានតម្លៃ$7.75 បញ្ចុះឲ្យនៅសល់$6.02ចាអញ្ចឹងសម្រាប់រ៉ូបកំញៃដែលនេះខ្ញុំស្លៀកបាហាហ្នឹងគឺមានប្រវែងនៅក្រោមក្បាលជង្គង់នេះខ្ញុំបន្តិចចាហើយរៀងវាពាក់ឡើងលើខ្លួនក៏អត់ហឹបខ្លាំងដែរនិយាយទៅមកចេញរៀងឃើញរៀងស្អាតវាអត់ហឹបធ្វើឲ្យយើងពិបាកក្នុងខ្លួនទេវាហឹបយកមករៀងមកល្មមឲ្យរៀងធូរធូរសិកណាត់តិចៗចាបងប្អូនឯងក៏ឆ្លាញ់អាចធ្វើការរុរ៉ាន់ក៏មកបានណាមានទំហំ S M និង L ចាហើយមានចំនួនតែ1ពណ៌ទេចាចាឥឡូវនេះការឡាយបង្ហាញជាមួយនឹងម៉ូតសម្លៀកបំពាក់ទាំងអស់គឺចំនួន10ម៉ូតគឺមកដល់ទីបញ្ចប់ហើយសម្រាប់បងប្អូនឯងក៏ឆ្លាញ់ជាមួយនឹងម៉ូតណាមួយ complex ធ្វើការកំងព្រាមព្រាមខលមកកំងគឺលៀនលឿនជាងចាព្រោះបើសិនជាដាក់លេខទូរស័ព្ទឬក៏comment ក្នុងវីដេអូ online នោះបងអាចទិញអត់តន់គេទិញអត់តន់បងប្អូនឯងគាត់ខលមកទិញព្រាមព្រាមណាសម្រងប្រវែងណាក្រុមមាញ់សម្រងវាគឺខ្លីបងប្រវែងនៅលើក្បាលចង្កងនេះចាប្រវែងហ្នឹងបងមានអាដៃតូចអត់ស្អែកអឺសម្រាប់បងដែលក៏ចង់មើលជាមួយនឹងម៉ូតអាដៃតូចចានៅពេលដែលនេះខ្ញុំបញ្ចប់ជាមួយនឹងវីដេអូ online នេះហើយខាងក្រុមការងារគាត់នឹងធ្វើការផ្ញើជា link ទៅកាន់បងវិញចាបងអាចឈិកមើលនៅក្នុង link នឹងបានណាក្រពះនឹងខ្លួននឹងសាច់ស្អាតអត់សាច់កំញៃចាសាច់កំញៃសាច់ទន់ចាព្រោះឥឡូវហ្នឹងគេពេញយំទៅជាមួយសាច់កំញៃឯងសាច់កណាត់លៀតសាច់អីហ្នឹងគឺគេពេញយំជាមួយនឹងម៉ូតហ្នឹងគ្រប់ប្រទេសហ្មងចាចាឥឡូវនេះខ្ញុំសូមជម្រាបលាត្រឹមប៉ុណ្ណឹងសិនហើយក៏ភ្លេចតាមដានជាមួយនឹងខ្ញុំបន្តលេខកូដរបស់នេះខ្ញុំស្លៀកចាប៊ីហេចាសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូននេះបងគឺតម្លៃលេខកូដដែលនេះខ្ញុំស្លៀកបង្ហាញណាអាចធ្វើការថតលេខកូដបានចាអញ្ចឹងកុំភ្លេចតាមដានជាមួយនឹងនេះខ្ញុំបន្តនៅម៉ោង7កន្លះល្ងាចនេះចាហើយសម្រាប់ comment ចុងក្រោយហ្នឹងនេះខ្ញុំទុកឲ្យខាងក្រុមការងារផ្នែក online គាត់ធ្វើការជម្រាបជូនសូមអរគុណសូមជម្រាបលា